ពីម្សិលមិញថាបានបង្ហាត់បងត្រង់កន្លែងស្រៈអូជាមួយស្រៈអោប៉ុន្តែឃើញញាតិញោមបានប្រាប់ថាស្រៈនេះសូមមិនដូចគ្នាទេគុណតាមពិតអាក៏ដឹងថាស្រៈនេះសូមមិនដូចគ្នាដែរញោមអានបែបណាសូមដូចកើតអូអោអត់ដូចទេបើដាក់អក្សរមកក៏មិនច្រឡំដែរកគឺកោហើយបើកគឺគោច្បាស់អញ្ចឹងហើយខគឺខូកគឺគោអានេះគឺសម្រាប់ដែលយើងចេះប៉ុន្តែដោយសារតែបងប្អូនគាត់ទៅតែរៀនអក្សរខ្មែរគាត់សពេចសពិលស្មុកស្មាញច្រឡំកន្លែងហ្នឹងទៅអាត្មាបង្ហាត់បែបថាស្រៈអូនេះនៅពេលដែលជួបជញ្ជនៈពួកអឬសូថាអូនៅពេលដែលជួបជញ្ជនៈពួកអូឬសូថាអ៊ូស្រៈអោនៅពេលដែលជួបជញ្ជនៈពួកអឬសូថាអោនៅពេលដែលជួបជញ្ជនៈពួកអូឬសូថាអូអញ្ចឹងត្រង់កន្លែងអូដែលពិសិដ្ឋថាអូនេះយើងឃើញអូដូចគ្នានេះតើប្រកបបែបណាកន្លែងហ្នឹងដែលញោមគិតថាស្មាថាស្រៈអូជាមួយស្រៈអោសូដូចតាមពិតដឹងថាសូមិនដូចដែរទេហើយហេតុផលដែលប្រកបថាគួរដាក់ស្រៈអោគោដែលប្រកបបែបហ្នឹងគឺដើម្បីឲ្យបងប្អូនដែលគាត់ការដែលរៀនអក្សរខ្មែរសម្រាប់បងប្អូនថ្មីហ្នឹងមានបងប្អូនខ្លះបញ្ញារបស់គាត់ហ្នឹងគឺការគិតរបស់គាត់ហ្នឹងខ្សោយមែនទែនអញ្ចឹងហើយបើប្រាប់គាត់ថាគួរដាក់ស្រៈអោគោគាត់សរសេរមិនសូវខុសទេអានឹងយើងសង្កេតឃើញអញ្ចឹងហើយដែលយើងប្រកបថាគោស្រអូគោមកគោមគាត់សរសេរថាគោហើយដាក់ស្រៈអូនេះមកហើយគាត់អានថាគោមដោយសារអីដោយសារតែគាត់សពេចសពិលត្រង់កន្លែងស្រៈនេះញោមគាត់គិតថានេះអូដែរតែភ្លេចគិតថានៅពេលដែលជួបជញ្ជនៈពួកអូឬសូថាអ៊ូអញ្ចឹងណាហើយដល់បងអូនដែលឆ្លាតបន្តិចគឺគាត់សរសេរត្រូវភ្លាមគាត់អត់ខុសទេណាគាត់ដឹងថាគោបើជួបស្រៈនេះឬសូថាអ៊ូទេតែបើជួបស្រៈអោពេលនឹងអូសំឡេងទៅជាអូអញ្ចឹងគោមសរសេរបែបនេះឥឡូវញោមមកស្ដាប់មកអានកខបន្តិចត្រង់កន្លែងនេះតើខុសសូរសំឡេងឬមួយក៏បែបណាអញ្ចឹងណាមកអានថាកខគោខងួតែមានញោមខ្លះគាត់អានថាកខគូខូងូអញ្ចឹងប៉ុន្តែបើអាត្មាអានថាកខគោខងួស្មានមិនថាញោមខុសញោមត្រូវទេប៉ុន្តែញោមញាតិញោមអាចខមមិនខាងក្រោមវីដេអូប្រាប់បានដូចជាពាក្យនេះគោខគូខូងូកោខោគោខូងូអញ្ចឹងញោម